កន្លះអញ្ចេះក៏បានហើយប៉ុន្តែបើសិនជាសាច់មានជាហូលជាអីចឹងមិនគួរនឹងខ្ជិបវាអញ្ចេះទេគេត្រូវបត់ឲ្យស្មើហើយអាចឲ្យអាសាច់ដែលយើងត្រូវដាក់នេះហ្នឹងឲ្យវាគ្របមកលើអានេះនេះគ្របមកលើរឹមវានេះឲ្យមកអញ្ចេះមកនេះយើងត្រូវដាក់កម្មានេះចុងជាយកម្មាហ្នឹងនៅក្រោមដើមទ្រូងរបស់យើងនឹងបើយើងពៀនាទៅវត្តទៅបាឬក៏ធម្មតាតែខ្ញុំនិយាយលក្ខណៈពិសេសមួយទៀតបើសិនជាយើងពៀនានៅពេលដែលយើងចូលទូរទស្សន៍ហើយមានពិធីបុណ្យដូចជាចម្រើនបច្ចុប្បន្នឬបុណ្យសាសនាយើងមិនអាចដាក់នឹងពៀនាហ្នឹងឲ្យដល់នេះទេយើងត្រូវឲ្យនៅលើនេះដើម្បីយើងដាក់អញ្ចេះមកនេះឃើញនេះចុងនេះវានៅលើនេះដើម្បីថតពីព្រោះយើងអង្គុយកាលណាតបត់ខុសបើដូចជាជនជាតិប្រទេសជិតខាងយើងតែខ្ញុំមិនចេញឈ្មោះទេគេអត់ដាក់ចឹងគេដាក់អានេះមកលើចេះវិញខ្មែរយើងអត់ទេខ្មែរយើងនឹងនៅខាងក្រោមគឺចូលក្មួយចាំតែកាលណាក្មួយដាក់នឹងមកលើគឺក្មួយជាជនជាតិប្រទេសជិតខាងយើងហើយតែខ្មែរយើងគឺគេដាក់អានេះក្រោមអញ្ចឹងបើសិនជាគេអ្នកចូលចិត្តមាត់ម៉ែមិនជាការខុសទេក៏ប៉ុន្តែបើដូចជាកាឡាហូលហ្នឹងក៏វាមិនគួរនឹងតែខ្ជិបខ្ជួបអីច្រើនដែរជាងត្រូវដាក់កាឡាហ្នឹងឲ្យលាតចឹងដើម្បីឲ្យឃើញកាឡាហូលដែលស្អាតរបស់យើងហ្នឹងវាមានកាឡាល្អតែបើយើងទៅវត្តទៅវាធម្មតាយើងមិនត្រូវឲ្យនៅសល់សាច់នេះអញ្ចេះទេយើងត្រូវក្បៀសមកក្រោយអញ្ចេះក្បៀសឲ្យសាច់កណាត់មកក្រោយឲ្យឃើញស្អាតហើយយើងយកមកជុលខ្ទាស់ប៉ុន្តែខ្ទាស់នៅក្រោមក្លៀកយើងនេះនេះចាត្រូវបត់សាច់កម្មានេះត្រូវបត់វាអញ្ចេះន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 េះចេះចាហើយទៅយើងខ្ទាស់ទៅវានៅក្រោមដៃយើងនេះទេអញ្ចឹងអត់ឃើញអាស្នាមបត់ទេហើយហ្នឹងមកដល់នេះវាមកដល់ណាដើម្បីវាលុបដើមទ្រូងយើងនេះចំណែកឯបច្ចេកទេសខ្ទាស់មិនមែនអាំងតែមានមួយជ្រុលខ្ទាស់យើងចេះតែខ្ទាស់ឲ្យឃើញក្បាលមួយជ្រុលខ្ទាស់នេះទេយើងត្រូវនេះអាចលូកយកពីក្រោមនេះមកខ្ទាស់ពីក្រោមអាវយើងនេះបានឃើញទាំងសាច់កម្មាយើងស្អាតអត់មិនមានឃើញស្នាមមួយជ្រុលខ្ទាស់ក៏ប៉ុន្តែកម្មានឹងមានលំនឹងអត់មានខែកលើពេលយើងអោនសាពះលោកឬយើងងើបអីទៅកម្មានឹងងើបចុះងើបឡើងអត់ទេពីព្រោះវាជាប់នឹងសាច់អាវយើងនេះហើយប៉ុន្តែយើងគួរគប្បីយើងថតនេះឲ្យនៅក្រោមនេះកាលណាយើងដាក់ដៃអញ្ចឹងទៅឬយើងសាពះលោកអីយើងសាពះភ្ញៀវអីវានៅអញ្ចឹងហើយក៏សូមអភ័យទោសចំពោះអ្នកស្ដាប់និងអ្នកមើលទាំងប្រមាណបើសិនជាខ្ញុំមានការខ្វះខាតខ្លះគឺជាកំហុសអចេតនាមិនមែនជាកំហុសដែលថាត្រូវតែធ្វើអញ្ចឹងទេប៉ុន្តែការពិតទំនៀមទម្លាប់ប្រពៃណីរបស់យើងត្រូវតែធ្វើអញ្ចឹងកាលណាយើងធ្វើអញ្ចឹងទើបបានយើងជាជាតិសាសន៍មួយដែលមានអរិយធម៌ប្រពៃណីវប្បធម៌